សូមគោរពនឹងជំរាបសួរលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមិត្តយុវជនដែលកំពុងតែតាមដានទេសនាតាមរយៈទូរទស្សន៍ BTV ស្វាគមន៍មកជួបលោកអ្នកសាស្ត្រជាថ្មីតាមពេលវេលានឹងម៉ោងដដែលនៅក្នុងកម្មវិធីយុវជនថ្ងៃនេះកម្មវិធីយុវជនថ្ងៃនេះរៀងរាល់ថ្ងៃចុងសប្តាហ៍តែជួបនាងខ្ញុំបើករសាហើយនាងខ្ញុំលើកឡើងនៅប្រធានបទថ្មីៗដែលតាក់ទងទៅនឹងយុវជនលើកមកបង្ហាញជូនលោកអ្នកនៅថ្ងៃនេះយើងមានប្រធានបទច្រើនមែនទែនពីសកម្មភាពដែលមានការចូលរួមដោយយុវជននិងគំនិតរួចផ្ដើមនៅគម្រោងមួយចំនួនដែលបង្កើតឡើងដោយយុវជនកម្ពុជាដើម្បីជាប្រយោជន៍សម្រាប់សង្គមហើយនៅក្នុងវគ្គដំបូងយើងតែងតែមាននៅប្រធានបទសំខាន់ប្រចាំសប្តាហ៍ចឹងនឹងថាតើប្រធានបទទី1លើកឡើងអំពីអ្វីនោះសូមទៅទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នាជាប្រធានបទសំខាន់ដំបូងដែលយើងលើកឡើងនេះតកតងទៅនឹងសិស្សានុសិស្សនៅសាលាមត្តេយ្យសិក្សានិងសាលាបឋមសិក្សារដ្ឋជាង10ខេត្តនៅក្នុងតំបន់ដាច់ស្រយាលគឺនឹងអាចទទួលបាននៅរបបអាហារបំពន់ជាប្រចាំថ្ងៃនិងជារៀងរាល់អាហារពេលព្រឹកពីក្រសួងអប់រំយុវជននិងកីឡាដែលខេត្តទាំងអស់នោះគឺរួមមានដូចជាខេត្តកំពង់ធំខេត្តសៀមរាបខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបន្ទាយមានជ័យខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យជាដើមថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយពិធីចុះហត្ថលេខារវាងស្ថានទូតជប៉ុននិងកម្មវិធីស្បៀងអាហារពិភពលោកដើម្បីផ្តល់ជំនួយឥតសំណងដល់រាជរដ្ឋាភិបាលកម្ពុជាឯកឧត្តមហងជុនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ថាភាគីជប៉ុនគឺបានផ្តល់ថវិកាជាង $3,000,000ដើម្បីទិញអាហារត្រីខកំប៉ុងនិងថវិកាផ្ទាល់ដើម្បីទិញអាហារឲ្យកុមារនៅតាមសាលារៀនគោលដៅក្នុងតំបន់ដាច់ស្រយាលបានទទួលទានប្រភេទអាហារបំពន់ដើម្បីផ្ដល់អាហារូបត្ថម្ភនិងដើម្បីកាត់បន្ថយការបោះបង់ការសិក្សារបស់សិស្សឯកឧត្តមក៏បានបញ្ជាក់ដែរថាការផ្ដល់អាហារនេះគឺតម្រូវឲ្យសាលានីមួយៗដែលទទួលបានថវិកានិងអង្គការពីក្រសួងអប់រំត្រូវរៀបចំកន្លែងចុងភៅធ្វើម្ហូបសម្រាប់សិស្សានុសិស្សបរិភោគជារៀងរាល់ព្រឹកដើម្បីឲ្យពួកគេទទួលបានអាហារូបត្ថម្ភគ្រប់គ្រាន់និងបានរៀនបានទៀងទាត់ហើយសាលាមួយអាចនឹងចំណាយថវិកាប្រមាណ$50នៅក្នុងមួយថ្ងៃចាសសូមស្ដាប់នៅប្រសាសន៍របស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាឆ្នាំនេះក្រសួងអប់រំនឹងអនុវត្តការងារនេះដែលខ្លួនឯងតកដាលគឺយើងនឹងអនុវត្តនៅក្នុងខេត្តចំនួន6បាទហើយកុមារកម្ពុជានឹងចំនួន 50,000 នាក់នឹងទទួលបាននៅអាហារពេលព្រឹកពីរដ្ឋាភិបាលនៅក្នុងខេត្តសៀមរាបខេត្តបាត់ដំបងទីមានជ័យព្រះវិហារកំពង់ឆ្នាំងនិងកំពង់ធំបាទហើយខាង WP នៅអនុវត្តនៅខេត្ត5ទៀតបាទមានខេត្តសៀមរាបផងដែរហើយក៏ដូចជានៅខេត្តមួយចំនួនដែលជុំវិញបឹងទន្លេសាបផងដែរហើយខាងជារួមគឺជប៉ុនចាប់តាំងពីឆ្នាំ2011មកបានផ្ដល់ថវិកាប្រមាណជា$17,000,000ជា$17,000,000ហើយតើជាថៃខកំប៉ុងនឹងក្នុងការអនុវត្តកម្មវិធីម្ហូបអាហារនៅតាមសាលារៀននឹងអញ្ចឹងការផ្ដល់ម្ហូបអាហារនឹងអនុញ្ញាតឲ្យក្មេងៗនៅតំបន់ទីទួលក្រហើយនៅឆ្ងាយនឹងគឺគាត់អាចទៅរៀនអញ្ចឹងបើសិនជាអត់មានម្ហូបអាហារនឹងអ្នកក្មេងៗខ្លះគឺអត់ចង់ទៅរៀនទេអញ្ចឹងបានតាក់ទាញក្មេងទៅរៀនហើយគាត់មានន័យថាមានហូប
មកគឺថាអាចមានស្បៀងមានហូបគ្រប់គ្រាន់ហើយគាត់អាចរៀនទៅបានចេះច្រើនទៅដាំតគួននៅក្នុងសាលាហ្នឹងបាទហើយយកតគួនហ្នឹងកាត់ទៅដើម្បីយកមកឆាជាមួយត្រីកកំប៉ុងហើយដាំបាយដើម្បីឲ្យក្មេងៗហូបហើយឥឡូវនេះគឺក្រសួងនឹងបាទនឹងយកថវិកាហ្នឹងទៅទិញបាទទៅទិញត្រីទិញបន្លែបកានឹងនៅក្នុងសហគមន៍តែម្ដងដើម្បីជួយឲ្យសហគមន៍នឹងគឺគាត់ផលិតនៅបន្លែបកាក៏ដូចជាចិញ្ចឹមត្រីដើម្បីលក់ឲ្យសាលាហើយសាលាយកទៅដើម្បីរៀបចំជាម្ហូបឲ្យក្មេងៗអញ្ចឹងយើងធ្វើរបៀបនេះគឺយើងជួយសហគមន៍ផងដែរបាទដើម្បីអាចឲ្យមានការអភិវឌ្ឍនៅតាមសហគមន៍បាទឯកឧត្តមរដ្ឋមន្ត្រីបានបន្តដែរថានៅក្នុងការរៀបចំអាហារបំពន់សម្រាប់សិស្សបែបនេះគឺដើម្បីឲ្យសិស្សក្នុងតំបន់រងគ្រោះដោយខ្វះអាហារបំពន់ឬក៏ដោយសារតែកត្តាជីវភាពគឺទទួលបាននៅអាហារបំពន់គ្រប់គ្រាន់ក្នុងការលូតលាស់ព្រោះថាកុមារដែលទទួលទានអាហារមិនបានគ្រប់គ្រាន់ឬក៏គាត់គ្មានអាហារបំពន់នោះកុមារនឹងមិនមានការលូតលាស់ហើយអាណាព្យាបាលមួយចំនួនក៏មិនបានបញ្ជូនកូនៗរបស់គាត់ទៅសាលារៀនដែរឯកឧត្តមបានបញ្ជាក់បន្ថែមយ៉ាងដូចនេះត្រូវរៀបចំម្ហូបនឹងឲ្យវាមានជីវជាតិបាទឧទាហរណ៍ថាគាត់ចូលចិត្តហូបបាយជាមួយប្រហុកដែលវាមិនសូវមានជីវជាតិនេះគឺថាបាយមិនជាមួយប្រហុកទេជាមួយនឹងត្រីខជមានតែត្រីមានឆាជាមួយនឹងបន្លែឬមួយក៏ស្ងោរជាមួយនឹងតគួនអីចឹងបាទទៅតាមមុខម្ហូបបាទអញ្ចឹងធ្វើឲ្យក្មេងនឹងវាហូបទៅវាឆ្ងាញ់ហើយជាពិសេសគឺនៅតំបន់ដែលពុំដាច់ក្រីក្របាទអញ្ចឹងបើសិនជាពេលខ្លះមិនមែនថាអត់សោះទេប៉ុន្តែអានេះគឺថាផ្ដល់បន្ថែមទៀតបាទផ្ដល់បន្ថែមទៀតលើកទឹកចិត្តឲ្យក្មេងនឹងមានអាហារឆ្ងាញ់ហូបដែរបាទដោយសារតែពុំដាច់គាត់ខ្វះខាតអញ្ចឹងគាត់មានតបាយទេហ្នឹងមានតបាយមួយអំបិលឬក៏បាយជាមួយទឹកត្រីអីអញ្ចឹងយើងក៏ធ្លាប់ហូបដែរមិនចឹងខ្ញុំមិនដឹងម៉េចបានជាមើលហូបបាយមួយទឹកត្រីអីបើទឹកស៊ីអ៊ីវក៏ឆ្ងាញ់ដែរតែបើថាពេលយើងអត់ណាបាទដល់ពេលយើងមានដូចឥឡូវនេះបាយមួយទឹកស៊ីមិនកើតតើក្ដៀវបាទអញ្ចឹងដូចគ្នាដែរក្មេងៗហ្នឹងបើនៅផ្ទះបាយកកជាមួយទឹកស៊ីអ៊ីវមិនកើតប៉ុន្តែមានបាយដាំក្ដៅក្ដៅបាទជាមួយហូបទៅធ្វើឲ្យឆ្ងាញ់បាទក៏ប៉ុន្តែក៏មិនមានព្រោះសាខ្លះក៏គ្នាពិបាកដែរអត់មានអាហារពេលព្រឹកដែលល្អជាងហូបអញ្ចឹងជួយតាក់ទាញឲ្យក្មេងមកសាលារៀនអគូបញ្ជាក់ជូនទៅដល់ទូរទស្សន៍សិកជនមិត្តយុវជនផងដែរថានេះគឺជាគម្រោងក្រសួងអប់រំយុវជននិងកីឡារួមសហការជាមួយកម្មវិធីស្បៀងអាហារពិភពលោកក្នុងនោះក្រៅពីផ្ដល់អាហារមួយព្រឹកសម្រាប់កុមារនៅមានកម្មវិធីជំរុញឲ្យសហគមន៍ដាំបន្លែចិញ្ចឹមត្រីនិងចិញ្ចឹមមាន់ទាដើម្បីឲ្យសាលានីមួយៗបានទទួលយកទៅធ្វើម្ហូបសម្រាប់សិស្សទទួលទានផងដែរចានេះជាគម្រោងមួយក្រោមជំនួយរបស់ជប៉ុនហើយផ្ដល់ជូនសម្រាប់កម្ពុជារបស់យើងជាពិសេសយើងផ្ដោតទៅលើសាលាគោលដៅគឺនៅតាមបណ្ដាខេត្តចំនួន10ហើយក្រៅពីនោះសូមជម្រាបជូនដែរថាខេត្តដែលមានចំនួនជាង10ខេត្តតែសូមទោសមិនមែន10ទេជាង10ខេត្តដែលមាននៅតាមសាលានៅតំបន់ដាច់ស្រយាលអញ្ចឹងគឺយើងជំរុញឲ្យអាណាព្យាបាលហ្នឹងគឺគាត់បន្តបញ្ជូនកូនរបស់គាត់ទៅរៀននៅថ្នាក់មត្តេយ្យថ្នាក់បឋមសិក្សាជួនកាលគាត់ពិបាកមើលកូនតូចៗពេកហើយដោយសារតែពេលខ្លះគាត់ប្រកបអាជីវកម្មឬក៏មានមុខរបរមានចំនួនមួយចំនួនអញ្ចឹងទៅឬក៏គាត់រវល់ការងារ
ប្រចាំថ្ងៃធ្វើឲ្យពិបាកជូនកូនទៅរៀនឬក៏ទៅយកទៅមកអញ្ចឹងទៅគាត់មានការពិបាកអញ្ចឹងនៅពេលដែលផ្ដល់អាហារមួយពេលហ្នឹងគឺអាចឲ្យសិស្សហ្នឹងគាត់ទទួលបានអាហារូបត្ថម្ភផងហើយអាណាព្យាបាលក៏កាត់បន្ថយការលំបាកគាត់នឹងនៅតែបន្តជំរុញសម្រាប់កូនកូនរបស់គាត់ឲ្យទៅរៀនពីព្រោះថាយើងចង់ផ្ដោតទៅលើកុមារតូចដែលគាត់ទទួលបានអាហារូបត្ថម្ភល្អហើយបន្ទាប់មកគឺគាត់មានឱកាសនៅក្នុងការរៀនសូត្រដោយពេញលេញនិងមានការគ្រប់គ្រងពីអាណាព្យាបាលផងដែរហើយនេះគឺជាគម្រោងមួយដ៏ល្អមែនទែនដែលក្រសួងអប់រំយុវជននិងកីឡាបានចុះហត្ថលេខាជាមួយភាគីជប៉ុនហើយនៅក្នុងការផ្តល់នូវថវិកាសម្រាប់សាលានៅតាមតំបន់ជនបទជាពិសេសយើងផ្តល់ទៅលើសាលាមត្តេយ្យនិងសាលាបឋមសិក្សាចាសតើតាសិវជននេះគឺជាប្រធានបទសំខាន់ទី1ឥឡូវនេះយើងបន្តទៅទស្សនានៅប្រធានបទសំខាន់ទី2ប្រធានបទសំខាន់ទី2យើងផ្ដោតទៅលើមន្ត្រីនាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជននិងកីឡាចង់ឲ្យសិស្សសម័យថ្មីចេះធ្វើកសិកម្មបែបវិទ្យាសាស្ត្រទំនើបដើម្បីជាការឆ្លើយតបទៅនឹងតម្រូវការនិងដើម្បីបង្កើតនូវស្នាដៃថ្មីទៅយកអនុវត្តនៅការធ្វើកសិកម្មនៅកម្ពុជានៅក្នុងពិធីបើកនៃការប្រគល់បច្ចេកញស្នាដៃយុវជនសតវត្សទី21លោកស្រីទេពស៊ីណាដែលជាប្រធាននាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ថាកម្មវិធីប្រកួតប្រជែងស្នាដៃយុវជនសតវត្សទី21គឺចង់ឲ្យសិស្ស25រាជធានីខេត្តចេះធ្វើកសិកម្មបែបវិទ្យាសាស្ត្រទំនើបរួមទាំងការបង្កើតថ្មីដែលត្រូវស្របទៅតាមសម័យបច្ចេកវិទ្យាដើម្បីបម្រើឲ្យផលប្រយោជន៍សង្គមហើយក៏ដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់មនុស្សជាតិលោកស្រីបានបន្ថែមថាការរៀបចំការប្រកួតស្នាដៃនេះគ្រាន់តែជាសកម្មភាពលើកទឹកចិត្តមួយដើម្បីឲ្យសិស្សនៅកម្ពុជាគាត់ចូលរួមការសិក្សាបែប STEM រៀនផងអនុវត្តផងមួយទៀតគឺដើម្បីជ្រើសរើសស្នាដៃដែលល្អជាងគេដាក់បន្ទុកផ្ដល់រង្វាន់ឲ្យស្នាដៃទាំងអស់នោះឆ្លើយតបទៅនឹងសង្គមជាក់ស្ដែងហើយក៏អាចអនុវត្តនៅក្នុងសង្គមផ្ទាល់បានដូចជាការធ្វើកសិកម្មទៅលើផ្ទៃដីតូចទទួលបាននៅផលច្រើនមិនប៉ះពាល់ទៅដល់សុខភាពហើយការរៀបចំប្រព័ន្ធភ្លើងស្វ័យប្រវត្តិនៅតាមសួនច្បារនានាជាដើមចាលោកស្រីបានបញ្ជាក់បន្ថែមយ៉ាងដូចនេះបង្កើតឱកាសឲ្យគាត់បានអនុវត្តមើលការសិក្សាមុខវិជ្ជាផ្នែក STEM របស់គាត់សិនទី1ចាព្រោះអីប៉ិនមែនតែការសិក្សានៅសាលារៀនមានហើយប៉ុន្តែបើសិនជាពួកគាត់អត់មានឱកាសក្នុងការប្រកួតស្នាដៃទេមានន័យថាពួកគាត់រៀនមែនប៉ុន្តែមិនបានខិតខំជំរុញការសិក្សាការរៀនហ្នឹងឲ្យកើតឈានដល់កម្រិតដែលមានគុណភាពស្តង់ដាអញ្ចឹងទី1គឺយើងជំរុញការសិក្សារបស់គាត់ចាទី2បើសិនជាត្រឡប់ពីការប្រកួតទៅវិញបើសិនជាគាត់អាចយកគម្រោងរបស់គាត់ទៅអនុវត្តជាក់ស្ដែងទៀតពួកខាងខ្ញុំនឹងលើកទឹកចិត្តឲ្យគាត់ជំរុញដែរប៉ុន្តែមិននេះជានេះទេដោយសារពួកគាត់នៅកំពុងសិក្សានៅឡើយអញ្ចឹងក៏ដែរគឺខាងខ្ញុំក៏ឲ្យចង់បន្តការសិក្សាទៅមហាវិទ្យាល័យជាជាងបន្តគម្រោងនេះប៉ុន្តែគាត់ថាការប្រកួតប្រជែងគម្រោងនេះគឺជាការជំរុញការសិក្សារបស់គាត់ឲ្យកាន់តែមានគុណភាពប្រសើរឡើងហើយទី3នឹងក៏ផ្សព្វផ្សាយដល់សាធារណជនអាណាព្យាបាលមេដាបេដាឲ្យជំរុញកូនចៅរបស់គាត់ហ្នឹងឲ្យចាប់អារម្មណ៍សិក្សាមុខវិជ្ជាផ្នែក STEM ហ្នឹងដើម្បីជួយរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងមានខេត្តមួយចំនួននោះគឺជាគម្រោងដែលកំពុងអនុវត្តនៅក្នុងសាលារៀនរបស់គាត់ហើយគាត់បានចែករំលែកចំណេះដឹងក្នុងគម្រោងរបស់គាត់នេះទៅដល់ប្រជាកសិករសហគមន៍របស់គាត់នៅក្នុងខេត្តហ្នឹងរួចហើយដែលគាត់ប្រជាកសិករនៅក្នុងសហគមន៍របស់គាត់ហ្នឹងគាត់យកចំណេះដឹងជំនាញនៃពីគម្រោងហ្នឹងទៅអនុវត្តរួចហើយគាត់ក៏ផលដែលទទួលបាននោះគឺមានការដាំបន្លែតាមបែបវិទ្យាសាស្ត្រនេះគឺបានលក់មកកាន់ទីផ្សាររួចទៅហើយចាមានន័យថាគាត់បានអនុវត្តរួចទៅហើយចាពោះចៃលេខ2លេខ1លេខ2លេខ3នេះបើខ្ញុំយើងនឹងតាមដានបន្តទៅទៀតហើយចំណុចទី1ថាតើគាត់ពិតជាអាចយកទៅអនុវត្តបានទេចំណុចទី2យើងនឹងផ្សព្វផ្សាយចៃលេខ2លេខ1លេខ2លេខ3នេះនៅ
នៅតាមកម្មវិធីសហគ្រិនភាពមួយចំនួនហើយនឹងនៅលើ Facebook របស់ក្រសួងដែរបើសិនជាដៃគូអភិវឌ្ឍន៍ណាឬក៏អង្គការណាដែលគាត់ចាប់អារម្មណ៍ដើម្បីបន្តអភិវឌ្ឍគម្រោងរបស់គាត់នោះគឺអាចដំណាក់ដំណងបានចា៎យើងបន្តទៅមើលពីការលើកឡើងរបស់យុវជនវិញម្ដងបើតាមយុវជនវ៉ាន់លៀបហេងមកពីជាលៃហ៊ុនសែនវត្តស្វាយខេត្តសៀមរាបបានចូលរួមក្នុងកម្មវិធីនេះនឹងបានយកអ្វីដែលជាស្នាដៃដែលឆ្លាក់ខ្លួនយកមកបង្ហាញផងដែរនោះបានបញ្ជាក់បន្ថែមជាមួយនឹង BTV យ៉ាងដូចនេះពោះកម្រងនេះគឺមានឈ្មោះថាអំពើបាត់បាក់ដោយសារប្រវត្តិតើមូលហេតុអីគោលបំណងអ្វីដែលយើងចង់ធ្វើអំពើហ្នឹងយើងសាកិនមើលថាបើសិនជាធ្វើនៅតាមសាធារណៈអញ្ចឹងបើសិនយើងប្រើកងតាក់ធម្មតាគឺយើងត្រូវការកម្លាំងមនុស្សដើម្បីទៅបើកដើម្បីឲ្យធ្វើនៅតាមសាធារណៈហ្នឹងបើកបានប៉ុន្តែបើយើងយកកម្រងនេះមកដាក់គឺន័យថាលើការអពូនហ្នឹងគឺវាបាត់បង់ដោយខ្លួនឯងដូចជានៅពេលយប់គឺវាបើកហើយនៅពេលថ្ងៃគឺវាបាត់ដោយខ្លួនឯងអញ្ចឹងវាបានចំណេញកម្លាំងមនុស្សមួយផ្នែកដែរឧទាហរណ៍ថាយើងយកប្រអប់នេះមួយអញ្ចឹងយើងយកមកគ្របជាមួយឧបករណ៍នេះឧបករណ៍នេះឈ្មោះថា LDR ហើយយើងប្រើវាដើម្បីចាប់ពន្លឺអញ្ចឹងបើសិនយើងគ្របវាជិតចេះមិនឯថាពេលនោះគឺជាពេលយប់ហើយប៉ុន្តែបើយើងឈប់គ្របវាឲ្យវាមានពន្លឺអញ្ចឹងមិនថាវាគឺជាពេលថ្ងៃអញ្ចឹងអំពូលនេះនឹងបិទចំពោះនៅថ្ងៃមុខគឺពួកយើងអាចធ្វើបានហើយពួកយើងមិនគាត់ថាឲ្យកម្រងហ្នឹងនៅប៉ុណ្ណឹងដែរគឺយើងមានការអភិវឌ្ឍបន្ថែមទៀតទាក់ទងនឹងចែកជាថ្មីថ្មីដូចជាក្នុងមហាវិថីមួយអញ្ចឹងបើសិនជាយើងរាប់ពីបកោភ្លើងគឺមានច្រើនណាស់អញ្ចឹងបើសិនជាយើងធ្វើជាកងតាក់វិញគឺច្រើនណាស់ហើយបើសិនជាយើងអត់ចង់ឲ្យវាគឺជាពេលងឹតអញ្ចឹងបើយើងប្រើកម្លាំងមនុស្សគឺវាច្រើនបិទដងមួយដងមួយប៉ុន្តែយើងប្រើឧបករណ៍ទាំងអស់នេះពេលយប់ឡើងម្ដងបើទាំងអស់ដល់ទៅពេលភ្លឺព្រឹកឡើងអញ្ចឹងគឺវាបិទទាំងអស់ម្ដងនិយាយទៅកម្រងនេះគឺពួកយើងមានចំណត់ថាធ្វើឲ្យមកដើម្បីជួយប្រទេសកម្ពុជាហ្នឹងឯងតើតើនឹងភ្លើងតាមសាធារណៈឬក៏ភ្លើងតាមផ្ទះអីគឺវាមានភាពងាយស្រួលអញ្ចឹងវាជាមូលហេតុដែលយើងចង់ធ្វើវាឡើងគឺនីមួយៗគឺវាមានប្រវត្តិច្រើនណាស់ហើយប្រកាសដោយអ្នកណាអ្នកណាយើងត្រូវយកពីដំណើរការវាឲ្យបាត់ទៅពួតវាទៀតទើបយើងអាចធ្វើត្រង់នឹងបខបើយើងយកប្រអប់ហ្នឹងមកបិទកន្លែង LDR អញ្ចឹងន័យថាពេលនោះគឺវាជាពេលយប់ហើយអញ្ចឹងអំពូលភ្លើងយើងនឹងបើកប៉ុន្តែបើយើងជប់គ្រប់វាមិនបញ្ជាក់ថាពេលហ្នឹងគឺជាពេលថ្ងៃអញ្ចឹងអំពូលហ្នឹងនឹងបិទចានេះជាការបង្ហាញអំពីស្នាដៃរបស់យុវជនយើងឃើញថាមានយុវជនយើងច្រើនដែលគាត់មកពីតាមបណ្ដាសាលានានាទាំង25រាជធានីខេត្តយកស្នាដៃរបស់ខ្លួនមកបង្ហាញនៅក្នុងកម្មវិធីប្រកួតប្រជែងស្នាដៃយុវជនសតវត្សទី21ឯកឧត្តមសៀនបូរ៉ារដ្ឋលេខាធិការនៃក្រសួងអប់រំយុវជននិងកីឡាក៏បានលើកឡើងដែរថាសម្រាប់ស្នាដៃយុវជនទាំងអស់នេះក្រៅពីដាក់តាំងនៅតាមស្តង់នីមួយៗក៏នៅមានធ្វើបទបង្ហាញពីស្នាដៃរៀងៗខ្លួនយុវជនតាមបណ្ដាខេត្តនីមួយៗហើយក្នុងនោះក៏មានគណៈកម្មការមួយក្រុមចាំវិតម្លៃហើយក្រុមដែលទទួលបានឬក៏ធ្វើបានល្អជាងគេចំនួន3ក្រុមទទួលបានរង្វាន់លើកទឹកចិត្តពីក្រសួងអប់រំយុវជននិងកីឡាឯកឧត្តមក៏ចង់ឲ្យយុវជនប្រើសមត្ថភាពបង្កើតស្នាដៃឲ្យរយៈពេល4ថ្ងៃដែលមានការប្រកួតប្រជែងនេះឲ្យមានគេហៅថាឲ្យអស់លទ្ធភាពព្រោះចាប់ផ្ដើមពីថ្ងៃទី16ខែតុលារហូតដល់ថ្ងៃទី19ខែតុលាដើម្បីយករង្វាន់ពីក្រសួងអប់រំអញ្ចឹងមានការចូលរួមពីយុវជនយើងច្រើនហើយយើងចង់ផ្សារភ្ជាប់នៅចំណុចមួយថាឲ្យយុវជនបង្កើតនូវស្នាដៃជាពិសេសបើនិយាយអំពីវិស័យកសិកម្មវិញកម្ពុជារបស់យើងជាប្រទេសមួយដែលពឹងផ្អែកលើវិស័យកសិកម្មហើយឥឡូវនេះបច្ចេកវិទ្យាកាន់តែទំនើបហើយអញ្ចឹងយើងត្រូវការឲ្យការធ្វើកសិកម្មតាមបែបទំនើបដែរហើយអញ្ចឹងការធ្វើកសិកម្មតាមបែបទំនើបតើយើងមាននៅធនធានរបស់យើងដែលគាត់ចេះស្រាវជ្រាវចេះបង្កើតនៅអ្វីថ្មីហើយគាត់អាចធ្វើ
ើបានឬក៏គាត់អាចបើថាបច្ចេកវិទ្យាអ្វីថ្មីមួយគឺគាត់អាចប្រើបានដែរអញ្ចឹងនេះហើយគឺជាអ្វីដែលក្រសួងបានជំរុញនេះគ្រាន់តែជាឧទាហរណ៍មួយផ្ដល់ជូនដល់លោកអ្នកហើយកន្លងមកមានស្នាដៃច្រើនណាស់ដែលយុវជនរបស់យើងបានយកមកដាក់បង្ហាញហើយក៏ជំរុញឲ្យយុវជននៅក្នុងសតវត្សទី21នេះគឺបន្តបង្កើននូវស្នាដៃរបស់ខ្លួនបន្ថែមទៀតនឹងការស្រាវជ្រាវអ្វីថ្មីថ្មីដើម្បីស្របទៅតាមបរិបទពិភពលោកដែលកំពុងតែមានការដើរទៅមុខនិងមានភាពជឿនលឿននោះចាទូរទស្សនិកជនមិត្តមិត្តយុវជនយើងងាកចេញពីព័ត៌មាននេះយើងទៅមើលនៅសកម្មភាពនិងប្រធានបទជាបន្តទៀតដែលជាប្រធានបទសំខាន់ទី3ប្រធានបទសំខាន់ទី3បង្ហាញជូនលោកអ្នកនៅក្នុងខេត្តស្វាយរៀងចា៎កន្លងមកធ្លាប់បានបង្ហាញជូនរួចហើយក្រោមគំនិតព្រឹត្តដើមរបស់ឯកឧត្តមឌីវិជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តស្វាយរៀងបានបង្កើតគំនិតព្រឹត្តដើមបង្កើតនៅកម្មវិធីមួយដែលផ្ដល់ជូនសម្រាប់កុមារតូចៗនៅក្នុងខេត្តស្វាយរៀងបន័យថាកុមារដែលគាត់សិក្សានៅថ្នាក់បឋមសិក្សានឹងគឺគាត់អាចរៀនពីរបៀបហែលទឹករបៀបសង្គ្រោះខ្លួនឯងពេលលង់ទឹកនិងរបៀបនៃការសង្គ្រោះអ្នកដទៃពេលលង់ទឹកជាពិសេសគឺការសង្គ្រោះខ្លួនឯងពេលលង់ទឹកនឹងតែម្ដងហើយសប្តាហ៍កន្លងទៅក៏ដូចជាខែកន្លងទៅបានចាប់ផ្ដើមធ្វើតាមបណ្ដាស្រុកនីមួយៗជាបន្តបន្ទាប់នៅក្នុងខេត្តស្វាយរៀងស្រុកក្រុងទាំងអស់នៅក្នុងខេត្តស្វាយរៀងដោយសារតែមានយុវជនបង្គោលដែលទទួលបាននូវការបណ្ដុះបណ្ដាលរួចហើយគាត់ទៅបង្រៀនកុមារតូចៗសម្រាប់នៅមូលដ្ឋានរបស់គាត់ដើម្បីឲ្យពួកគាត់គឺចេះនៅរបៀបនៃការហែលទឹកប្រកបដោយសុវត្ថិភាពហើយក្នុងនោះគឺយើងឃើញថាដោយសារតែកន្លងមកមានករណីគ្រោះថ្នាក់ដោយសារតែការលង់ទឹកកើតមាននៅក្នុងខេត្តស្វាយរៀងហើយកុមារតូចក៏មានបាត់បង់ជីវិតផងដែរអញ្ចឹងដោយសារតែករណីបែបនេះក៏មានកើតឡើងនោះហើយទើបបានជាយុវជនក្នុងនាមជាយុវជនស្វាយរៀងដែលជាផ្នែកមួយដ៏សំខាន់ដើម្បីចូលរួមចំណែកនៅក្នុងការអភិវឌ្ឍខេត្តផងនោះក៏ផ្ដួចផ្ដើមនៅគំនិតនេះដើម្បីបង្កើតជាការបណ្ដុះបណ្ដាលជូនទៅដល់ក្មេងៗហើយសប្ដាហ៍នេះគឺបានទៅដល់ស្រុកចន្ទ្រាជាឃើញថារយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី18 19ទី20បើនេថាសុខសាទនេះ3ថ្ងៃនេះគឺនៅវិទ្យាល័យបុរីហ៊ុនសែនចន្ទ្រាគឺមានការដំឡើងចាជាអាងហែលទឹកសម្រាប់បង្រៀនទៅដល់កុមារតូចចំនួន120នាក់ហើយគ្រូបង្គោលរបស់យើងនឹងគឺគ្រូបង្គោលដែរពួកគាត់ចាជាយុវជននៅក្នុងស្រុកចន្ទ្រានឹងឯងចាគឺគាត់បានទៅរៀនរួចហើយគឺគាត់មកបង្រៀនហើយយុវជនស្វាយរៀងមានសកម្មភាពជាច្រើនដែលនៅក្នុងសប្តាហ៍នេះយើងឃើញថាមានក្មេងៗតូចៗជាច្រើនបានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនតែពួកគាត់សប្បាយចិត្តនៅពេលដែលបងបងយុវជនបានបង្កើតនៅកម្មវិធីនេះហើយធ្វើឲ្យពួកគាត់បានចេះហែលទឹកហើយចេះហែលទឹកប្រកបដោយសុវត្ថិភាពនិងចេះនៅវិធីក្នុងការសង្គ្រោះខ្លួនឯងនៅពេលដែលមានបញ្ហាលង់ទឹកហើយបន្ថែមពីនេះអាណាព្យាបាលក៏បានថ្លែងអំណរគុណចំពោះសសយកខេត្តស្វាយរៀងដែលរៀបចំនៅកម្មវិធីនេះឡើងហើយកម្មវិធីនេះគឺបន្តធ្វើគ្រប់ក្រុងស្រុកនៅក្នុងខេត្តស្វាយរៀងជាពិសេសគឺមានយុវជនរបស់យើងដែលគាត់រៀបចំធ្វើដើម្បីឲ្យកុមារតូចៗក្មេងៗតូចៗនៅក្នុងខេត្តស្វាយរៀងគាត់ចេះហែលទឹកហើយគាត់ចេះសង្គ្រោះខ្លួនឯងពេលលង់ទឹកហើយគាត់នឹងយល់ពីរបៀបសង្គ្រោះមួយចំនួនផងដែរដែលមានការបង្ហាត់បង្ហាញទៅដល់ពួកគាត់ពីព្រោះថាកន្លងមកនៅពេលដែលរដូវវស្សាចូលមកដល់ពេលដែលទឹកប្រៀបតាមបឹងបួរអញ្ចឹងតែងតែមានក្មេងតូចៗគាត់ទៅលេងទឹកអញ្ចឹងគាត់ប្រឈមបញ្ហាគ្រោះថ្នាក់លង់ទឹកនេះហើយអញ្ចឹងបានជាយុវជនចាស់គឺរៀបចំកម្មវិធីនេះផ្ដល់ជូនទៅដល់ក្មេងៗចានេះគឺជាសកម្មភាពមួយនៅក្នុងសប្តាហ៍នេះដែលផ្ដល់ជូនទៅដល់លោកអ្នក
ពាក់ព័ន្ធទៅនឹងថាតើយុវជនរបស់យើងគាត់ធ្វើការងារអីខ្លះគាត់បានជួយនៅសកម្មភាពអីខ្លះទៅដល់សង្គមហើយនៅវគ្គក្រោយយើងក៏មាននៅសកម្មភាពផ្សេងៗនិងគម្រោងជាច្រើនទៀតរបស់យុវជនផងដែរនៅក្នុងវគ្គនេះកម្មវិធីយុវជនថ្ងៃនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនហើយយើងត្រឡប់មកជួបគ្នានៅក្នុងវគ្គបន្ទាប់នេះពេលបន្តិចទៀតនេះ